ចាចេញចេញមកជំរាបសួរបាទជំរាបសួរបាទជំរាបសួរបាទបងសារាមកភូមិខ្ញុំចាំបានហើយសុខសប្បាយទេបងបាទសុខសប្បាយមកនឹងដឹងតែមកសប្បាយហ៎ព្រោះមើលកម្មវិធីនឹងរហូតដែរឃើញវងញាក់សាច់ត្រឹតត្រឹតវិធីកោបបាញ់សាហាវជាពិសេសពពីនឹងហ្មងចានិយាយរួមមកមនុស្សខតែមានកម្ពស់ដូចគាត់អញ្ចឹងរៀងអញ្ចឹងគេថាអូស្តង់ដា my favorite ហ្មងនិយាយគាត់និយាយចាំ favorite favorite your favorite yes មកធ្វើមិនទៅចុះឈិតមែនថនចុះឈិតឈិតមែនថនមែនថនចុះឈិតមែនថនចាឲ្យបងរយៈពេលនេះគឺបាត់មុខវិសិល្បៈយូរសង្ងំធ្វើអីដែរអូយរ៉ូស៊ីច្រើនមុខអញ្ចឹងហ៎បាទសិល្បៈនៅដដែលនៅដដែលប៉ុនអត់ទៅកាត់បថយនៅសយូយូម្ដងវិញព្រោះយើងសារយើងឆ្លៀតតរោស៊ីខ្លះសិល្បៈច្រើនតែក្មេងជំនាន់ក្រោយខ្លះទៅយើងជំនាន់មុនមកច្បេច្បាច្បេច្បាមិនសារឲ្យចាអីឈ្មោះបងសារាមភូមិប៉ុន្តែឈ្មោះពេញសឹមសារាមភូមិសឹមសារាមភូមិចាខ្ញុំសាឡាំច្រឡំមួយខាំពុរីរហូតមិនហៅក្រៅអផ្លយទេណាចាអមចាបងសូរ៉ាមភូមិតារាចម្រៀងផងតារាសម្ដែងផងតារាបង្ហាញម៉ូដផងចូលត្បូងបង្ហាញម៉ូដចូលត្បូងបង្ហាញម៉ូដចាក្រោយមកក្រោយមកគេចាប់ដើមថតថតរឿងបន្តមកទៀតចាប់ដើមច្រៀងចាប់ដើមកម្ម YouTube និយាយទៅទាំងអស់ហ្មងបាទចាទៅច្រៀងតោះគេបាត់បាត់ហ្នឹងតែប៉ុន្តែពេលនេះនៅបន្តអាជីពសិល្បៈឬក៏លើថាបងឥឡូវហ្នឹងរៀនខាងផ្នែកដឹកនាំទៀតមែនបាទរៀនខាងផ្នែកដឹកនាំប៉ុន្តែបានបញ្ចប់នៅបងបញ្ចប់ហើយបានសញ្ញាបត្រហើយបានហើយហើយបានបញ្ចេញវិជ្ជាគុណហើយនៅបងអឺចិត្តចាញ់ហើយភាគច្រើនពេលដែលបងដែលទៅរៀនផ្នែកខាងដឹកនាំនេះគឺគ្រូគាត់អញ្ជើញមកពីប្រទេសណាឬក៏ជាលោកគ្រូដែលជារៀនជាបងចាស់ចាស់មានមកពីខាងអាមេរិកខាងជប៉ុនខាងកូរ៉េខាងត្បូងជាមួយនឹងគ្រូនៅពីចិត្តយើងផ្ទាល់តែម្ដងអូផ្នែកដឹកនាំគាត់ប៉ុន្តែលើបងខេបងពេលរៀនខាងផ្នែកដឹកនាំអញ្ចឹងកម្មវិធីយើងគឺថាมันខ្វល់ពីរឿងបងខ្លាចដឹកនាំតែប៉ុន្តែចង់ដឹងថារយៈពេលនេះបងត្រៀមខ្លួនហើយនៅត្រៀមមើលអីគេចាឬថាបងឯងអសញ្ញាចេះរើសមុខទេសង្សារគឺថាមានបន្តបន្តរហូតមិនអញ្ចឹងហ៎ចាហើយឬថាប៉ាកែអារឿងទុកគេជាសង្សារលេងលេងអូថាសិអាមេត្រីពីណាគេចេះមាត់វែងមាត់ខ្លីគ្នាមិនដែរអញ្ចឹងទេចានិយាយអញ្ចឹងប្រហូតឈ្មោះចាំពីរបត់យើងថ្ងៃនេះគឺសង្សារលេងលេងហើយសង្សារលេងលេងនេះគឺថាមកចេះលេងរហូតមកយល់ពីអត្តន័យក្នុងសង្សារលេងលេងហ៎លេងហ្នឹងយើងយល់ថាចេះបើសិនក្មេងក្មេងគេចង់លេងឲ្យមួយចុះទៅពេលមនុស្សធំគេលេងយ៉ាងម៉េចអាហ្នឹងចុះមកលេងលេងដែរលេងទៅមានតែលេងតែលេងទៅបើយើងអត់លេងក៏គេលេងដែរចាគេលេងយើងវិញចឹងលេងទៅលេងមកទៅកុំឲ្យលេងយ៉ាងមកគឺថាយ៉ាងម៉េចដែរក្នុងការជាសង្សារលេងលេងបងគិតថាចំណាយពេលច្រើននេះហើយចំណាយបេះដូងចំណាយចិត្តយើងច្រើននេះបងតែប៉ុតបើសិនជាយើងគិតថាសង្សារលេងលេងយើងស្ដាប់ទៅដូចជាដូចជាមែនតែនហើយគួរឲ្យស្អប់ហ្មងណាគួរឲ្យអស់សំណោចហើយក៏គួរឲ្យស្អប់ព្រោះយកសង្សារលេងលេងតែបើសិនជាយុវវ័យយើងបច្ចុប្បន្នគាត់អត់គិតចឹងទេគាត់គិតថាគាត់នឹងដើរឆ្ពោះទៅកាន់ផ្លូវការជាមួយម្នាក់ហ្នឹងតោះតាគាត់ហ្នឹងស្គាល់ចិត្តម្នាក់ហ្នឹងសិនហើយជុំការស្គាល់ចិត្តហ្នឹងទៅជាបែកបាក់គ្នាទៅគេគិតថាម្នាក់ហ្នឹងយកសង្សារលេងលេងហើយបែកចោលទៅទៀតបែកចោលទៀតជុំការក៏គាត់សិក្សាគ្នាទៅវិញទៅមកដែរមិនមែនបែរតែគាត់លេងរហូតចឹងណាចាចាបងភូមិភិជាច្រើនត្រូវបានខាងស្រីទុកយើងជាសង្សារលេងលេងឬក៏យើងទុកគេជាសង្សារលេងលេងដែរហ៎មិនដឹងខាងណាទុកខាងណាបីឡប់បីឡប់ស្នេហាសួរអ្នកដឹកនាំកុំចន្ទីបានដឹងរឿងនេះច្បាស់អាចារ្យចឹងដូចបងបរាថាកថាចេះស្រឡាញ់លេងលេងហ្នឹងមិនយកមែនតើណាអូឥឡូវសុំកាត់អ្នកទាំងពីរបន្តិចខ្ញុំមើលកម្មវិធីហ្នឹងយូរហើយនិយាយដើមបរោះចា
ចុះហេតុហើយហៅប្រុសមកហើយទៅនិយាយដើមបរោះទៀតឥឡូវបងឯងចូលរួមចំណែកមកស៊ីត្រាក់ទាំងអស់គ្នាហ្នឹងបានន័យថាម៉េចមានថានិយាយដើមពីអតច្ចរិតរបស់គាត់ការមិនទទួលត្រូវខុសត្រូវរបស់គាត់អញ្ចឹងចុះកម្មវិធីនិយាយដើមនារីកាមានចិត្តមានហើយនៅក្រៅឆាកចានចាំបងកថាស្នេហាវាជាការងាយស្រួលសម្រាប់យើងយកមកលេងសើចអញ្ចឹងតាមពិតទៅពេលខ្លះក៏វាមិនល្អដែរព្រោះយើងធ្វើអញ្ចឹងវាហាក់បីដូចជាមើលស្រាលទៅលើស្នេហានឹងពេកក៏ប៉ុន្តែជីវិតមនុស្សយើងម្នាក់ម្នាក់មិនមែនដូចសម័យមុនឪពុកម្ដាយក៏ទុកដាក់តែឥឡូវនេះទុកដាក់អត់កើតទេព្រោះឪពុកម្ដាយក៏បានតាមដានចរិតក្មេងៗណាដូចថាគាត់ទៅលេងក្លឹបឬគាត់ទៅធ្វើអីមួយកិច្ចការល្អកិច្ចការអាក្រក់ជួនកាលចាស់ចោតដឹងផងហ្នឹងចាមានតែក្មេងៗគ្នាយើងដែលសិក្សាចរិតគ្នាយើងបានដោយសារអីយើងជួនកាលគាត់ទៅកន្លែងហ្នឹងយើងឃើញដឹងអូគាត់ទៅធ្វើអញ្ចេះអូគាត់ល្អអញ្ចេះគាត់អាក្រក់អញ្ចេះយើងដឹងទាំងអស់អញ្ចឹងតែធ្វើឲ្យយើងសិក្សាចិត្តគ្នាមុនតែជួនកាលក៏បានផលតែជួនកាលក៏បែកបាក់គ្នាបានផលហ្នឹងមិនមែនបានដល់ទីដល់ស៊ីជម្រៅទេជួនកាលទៅកាទៅវាស៊ីចម្រៅផងគេនាំនៅតែហែលទឹកហ្នឹងហើយចាយើងនាំនៅតែហែលទឹកជ្រៅជ្រៅហ្នឹងហើយឡើងមកលើវិញមកមានន័យជ្រៅណាស់ចាមានន័យជ្រៅអត់ទៅតែជ្រៅហ្នឹងគ្រោះថ្នាក់ហើយចាប៉ុន្តែបើគិតសពសពទៅស្នេហាលេងលេងហ្នឹងបើសិនជាបងបងនារីខ្លះក៏គាត់គាត់ថាអញ្ចឹងដែរតាំងសង្សារលេងលេងដែរហ្នឹងឥឡូវពពីមានដឹងការឆ្នាំ2000ជាងនេះដែលខ្ញុំទប់ចូលជ្រៀងផលិតកម្ម YouTube សារព័ត៌មានមួយគាត់ចេញមកដាក់សារមកភូមិមួយឆ្នាំមានសង្សារ6នាក់ហើយខ្ញុំខ្លួនឯងអត់ដឹងសោះលោកអើយហើយស្អីគេទៅបើកព័ត៌មានមើលសង្សារទី1កុលដាវីទី2សុកពិសីទី3អីតួនេះតួនោះតួសុទ្ធតែតារាទាំងអស់ចាំបងតួស្រីម្នាក់ទៀតមានជាប់ក្នុងឆ្នាំ6នាក់ឯងតួស្រីម្នាក់ឈ្មោះពពីអូអត់បានជាប់ទេជាប់ទេអ្ហ៎មែនទី7ឯងអត់ទេអត់ទេម្នាក់នឹងមានគេហើយហើយអូម្នាក់នឹងគេមានស្នេហ៍តាមគេបានពពីងាយស្រឡាញ់តែខ្ញុំលើគាត់លើគេនិយាយហ៎អូថាពេលពពីបេះដូងរឹងមាំគាត់អត់ឲ្យគេស្រឡាញ់ទេគាត់ស្រឡាញ់គេវិញដូចម្នាក់ស្រីនោះនេះនិយាយរៀងលេងសោចឹងចឹងណានៅក្នុងឡានខាងប្រុសគេចេះបេះបេះបោចឹងណាអង្គុយខាងក្រោយអាអ្នកបើកចេះបើកអូយបងកុំធ្វើអញ្ចឹងមើលអូនខ្មាស់គេអូយបងកុំលូកអូនអញ្ចឹងមើលស្រាប់អាប្រុសនឹងថាមិនចឹងអូនបងឯងនៅស្ងៀមទុកអូនលូកវិញគេគ្រប់សັດចាលេចថាធម្មតាប្រុសយើងទៅលូកលាន់គេស្រីវាមិនល្អណាតែបើស្រីលូកលាន់វិញអត់អីណែប៉ុន្តែបើសិនជាស្រីបចប់ប្រកាន់វិញខុសប្រុសខុសច្បាប់ទាំងស្រុងណាតែបងដូចជាអត់មានច្បាប់អត់មានច្បាប់ដាក់ទោសលើមនុស្សស្រីបើសិនជាមនុស្សស្រីធ្វើខុសលើមនុស្សប្រុសហ្នឹងថ្ងៃបើថ្ងៃបើសិនជាមនុស្សស្រីរំលោភបំពានលើប្រុសអត់មានទោសអីចាបងស្រីចាំកាហើយគ្នាណាហើយគ្នាណាអត់ដែលឆ្ងល់ដែរពីបទរំលោភហ្នឹងនេះយើងនិយាយក្រៅផ្លូវការថាបើសិនជាបរិសហ្នឹងមានបំណងទៅលើមនុស្សស្រីហ្នឹងខុសច្បាប់បាទប៉ុន្តែបើមនុស្សស្រីឬបំណងលើប្រុសវិញមិនដែរគេជាមិនខុសអីផងអត់តន់មានច្បាប់នឹងចេញមកអូយតែកាលទីមនុស្សស្រីសំនាងហ៎តែអត់មានតែគេចាប់ទេឥឡូវដូរដាក់ឈ្មោះសំនាងចិត្តអស់ហើយអ្នកធ្វើអញ្ចឹងអើយអញ្ចឹងមកថាចិត្តតែមានហើយចាចុះពីមួយទៀតគេនិយាយថាសង្សារលេងលេងមានកូនមែនតែនអូយសុកយើងដូចជាមួយមួយតែបើសុកគេសបូរណាស់ជុំការស្រឡាញ់គ្នារហូតដល់កូន4ហើយសួររៀបការហើយណាអាយុ Married No គាត់អត់តន់ការផងតែគាត់យកកូនសិនហើយចាំសម្រាប់បងផ្ទាល់មានដែរធ្វើអីគេអញ្ចឹងអត់អត់ដែរធ្វើអីគេអញ្ចឹងទេតែពេលខ្លះមានគម្រោងគិតដែរថាបើសិនជាយើងការក្បត់យើងមិនការងារច្រើនយើងអត់តមានពេលវេលាមួយសម្រាប់ថាយើងនឹងឈានដល់រៀបការតែគ្រាន់ថាវ័យយើងវ័យហ្នឹងដូចគួរសមមានកូនឯងដឹងតែគិតចឹងដែរ
ពេលដែលយើងមានកូនហើយចាំយើងរៀបការតាមក្រោយទៅមិនដែរប៉ុន្តែពេលភាសាមួយបងប្អូនក្រុមគ្រួសារថាអូល្អរេគេនិយាយដើមពេញហ្នឹងអីចេះប៉ុន្តែខ្ញុំគាត់ថាពេលសម័យមុនហ្នឹងមែនទេបើបច្ចុប្បន្នគេគិតថាវាទៅជារឿងធម្មតាវិញហ្នឹងសំខាន់គុំឲ្យតែយើងបោះបង់គេមែនទេអូយើងអ្នកទូគាត់ត្រូវតើហើយបងគាត់ថាយុវវ័យសម័យឥឡូវគាត់ថាយកស្នេហាមកលេងសតយកស្នេហាមកជាត្រីមុខក៏បងគាត់ថាយ៉ាងមិនដែរអត់ល្អសោះសម្រាប់យុវវ័យយើងដែលគាត់កំពុងក្នុងវ័យសិក្សាព្រោះរវល់តែចិត្តប្រឡងចិត្តអីរវល់ស្នេហាទេអូនឯងឥឡូវលែងសូវតាក់ទងមួយបងចឹងអូនឯងបែកចិត្តមែនអីមែនគ្នានោះលែងរៀនលែងសូត្រអស់ប្រឡងធ្លាក់ម៉ែវាយទៀតចុះសាច់ប្រវត្តិខ្លួនឯងហ្មងអត់ទេធ្លាប់នៅរៀននឹងគ្រូនាយកហៅទៅស្ដីឲ្យម្ដងមូលហេតុអីអូពេលគេមិនចូលរៀនអស់ហើយយើងម៉ោងលីបសម្រាប់គួយលេងយោលជើងនៅលើអាគារសាលាជាន់ទី1ហ្នឹងយោជើងមួយសង្សារអញ្ចឹងធ្លាប់មានសង្សារនៅគួយហ្នឹងសម្រាប់គ្រូនាយកមកសង្សារស្អីផងហើយអូជំនាន់នោះណាគេទៅយប់អត់ទេខ្ញុំតបឡើងអូត្រូវទៅសួរបត់បត់ពិសោធន៍ត្រូវទៅសួរមុខចូលទៅស្រីឬប្រុសអញ្ចឹងមកកម្មវិធីតម្រូវឲ្យសបត់ទៀតបើមិនជាកុហកសម័យគួយយោលជើងហ្នឹងកាលណាធ្លាក់ឆ្លាក់ឆ្លាក់ទីម៉ែសម័យទី9ហ្នឹងតែសៀតកាច្រឡំហ្នឹងអូទី9ច្រឡំដើសសបោឯងមែនទេយើងមើលរឿងនេះហ៎រឿងអី F4 អូ F4 អញគូយកជើងមើលសៀតកាចំប៉ៃមានតែផ្កាចំប៉ាណាផ្កាចំប៉ៃជើងចង់អមគ្លៀកហើយយកជើងឯងតែមិនទេបងគូនិយុមកមានឯងគាត់អត់ធ្វើអីយើងទេគាត់អញ្ជើញទៅប្រូហើយគាត់ស្ដីឲ្យមួយម៉ាត់យើងសិនអញ្ជើញទៀតអត់អត់មានធ្វើឲ្យយើងផងគាត់ណាស្ដីឲ្យមួយម៉ាត់ពីរម៉ាត់រួចទៀះមកកភ្លៀងអត់មកកាឡាវិញអត់គាត់អញ្ជើញតែចឹងឯងឲ្យតែអីគាត់ថាប៉ះពាល់ដល់អ្នកផ្សេងៗទៀតដូចថាទោះបីគេម៉ោងលីបក៏ដោយតែយើងនៅក្នុងថ្នាក់ទៅហេតុអីចេញក្រៅវិញចឹងណាថាយើងវាខលខូចដែរកាលនោះវិញចឹងតើដឹងអីមិនប្រាប់ទេមើលតែមុខក៏ដឹងដែរចាអរគុណចាំមកដល់កិច្ចសម្ភារជាមួយនឹងតារាកិត្តិយសសូមអនុញ្ញាតសម្រាប់មួយភ្លែតសិននំមកជូនលោកអ្នកដែរបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO ដើម្បីស្បែកមុខស្រស់ថ្លាភ្លឺមករលោងនិងក្មេងជាងវ័យ Mega We Care